ទុកពេលគេព្រះអង្គគ្រូបានសម្ដែងវែងតិចងាយបានមកណាអឺដល់ឃើញព្រះអង្គគ្រូពេញបុលលើករឿងព្រះអង្គរត់ទឹកឆាន់បានណោះហើយទឹកវាល្អណោះហើយញាតិញោមទាំងបាបកម្មពពុទ្ធធ្វើអីបានរត់ទឹកឆាន់បានអញ្ចឹងហ៎ញាតិញោមពីមុនមកលោកដឹកគោទៅឲ្យផឹកទឹកប៉ុន្តែទឹកហ្នឹងវាល្អដល់អញ្ចឹងទឹកល្អលោកអត់ចង់ឲ្យផឹកលោកទាញមកអាគូកំពុងផឹកហ្នឹងតែបទាញមកហើយវាដាច់អីញាតិញោមដាច់អីដាច់គ្នាផឹកបាបកម្មហ្នឹងទើបឲ្យព្រះអង្គអឺចង់រត់ទឹកសោយអូអត់បានប្រើអនន្តម៉ានដងញាតិញោមប្រើអនន្តម៉ានដង3ដងហ្នឹងហើយហើយខ្ញុំកណាត់ថាភាពជានឹកឃើញរឿងខ្លួនឯងអាត្មាកាលពីនៅសាមណេរខ្យល់ឲ្យគេកុសខ្យល់ឲ្យញាតិញោមហើយមិនកុសអីកណ្ដុងគេបូមដល់បូមអឺគេអត់ដាក់អាកុលនៅកែវផ្សេងគេដាក់អាកុលនៅជាមួយអាកែវបូមផេះបដហើយហើយចេះតែនឹកឃើញបាបកម្មស្អីមកប៊ូហ្នឹងគេដុតទៀតអានឹកទៅកាលពីនៅក្មេងអឺសម៉ោចភ្លើងនៅនឹងចណ្ដើវានៅចណ្ដើឡើងផ្ទះហើយញាតិញោមហើយវាមកនៅពេញហ្នឹងធ្វើម៉េចឲ្យញោមធ្វើម៉េចឲ្យដឹងហ៎ដុតបដហើយអញ្ចឹងក៏អូបាបកម្មនឹងមកមែនហ្នឹងហើយតែកណ្ដឹងបាបកម្មមិនចាំបាច់ជាតិមុខជាតិក្រោយទេណាញោមណាហ្នឹងហើយនៅបាក់មិញជួបញោមប្រុសនៅមកពីកំពង់ឆ្នាំកំពង់ឆ្នាំងបងបងប្រុសឈ្មោះអីបងឈ្មោះអីឈ្មោះអីឈ្មោះអីបូរ៉េតណាញ៉ែមសារ៉េតហ្នឹងហើយគាត់អីខំរៀនពេកញាតិញោមខំរៀនពេកទៅរៀនបានបួសទៅជប៉ុនតើកាលពីអាយុ20ប្រឹងរៀនបែកភ្នែកបងញាតិញោមឥឡូវពីការភ្នែកហើយដឹងហើយឥឡូវថាចិត្តទៅនេប៉ាល់ដើម្បីមើលជំងឺនឹងខាងលោកអាចមើលវិញបានប៉ុន្តែដូចថាគាត់ពេលបែកភ្នែកភ្លាមអញ្ចឹងទៅអាយុ20ឆ្នាំមិនទេញោម slot ទៅអាត្មាសុភីគាត់ប្រឹងមិញគាត់ថា slot អស់កម្លាំងនឹកឃើញថាងាប់បដោយតែប៉ុន្តែគាត់បានស្ដាប់ធរទៅធរនោះជួយគាត់ឲ្យទទួលស្គាល់ថាអូអាងឹតភ្នែកហ្នឹងដោយសារអីញាតិញោមដោយសារអីដោយសារបុតនេះដោយសារបាបអើសារបាបគាត់ថាអូអញធ្លាប់ធ្វើបាបពីមុនហ្នឹងហើយបានវាអញ្ចឹងគាត់ថានៅសល់ប្រមាណហ្នឹងអាយុសល់ប្រមាណហ្នឹងប្រឹងធ្វើអីទៀតញាតិញោមប្រឹងធ្វើអីប្រឹងធ្វើបុតហ្នឹងឥឡូវបានធ្វើអាចារ្យទៅឥឡូវហ្នឹងដឹកនាំចេះធរសោតឯណាសុណាទុមេភន្តេបតិមោកអីចេះខ្លាំងញាតិអាត្មាទេអាត្មាមិនចេះទេញាតិញោមចាំមិនចាំទេគាត់ប្រកែកចាំបងអាហ្នឹងគាត់តែចង់និយាយថាជីវិតហ្នឹងវាមានហេតុវាមានអីញាតិញោមវាមានហេតុមានអីមានផលវាមានបុណ្យវាមានបាបហើយអញ្ចឹងជីវិតហ្នឹងវាពេលខ្លះបានល្អពេលខ្លះមិនអីញាតិញោមมันបានល្អទេជីវិតនឹងអញ្ចឹងមកបួសជាលោកហើយវាមានពេលខ្លះឆាន់មីអញ្ចឹងទៅវាមានពេលខ្លះឆាន់លុកឡាក់អញ្ចឹងទៅវាមានបុណ្យវាមានបាបអញ្ចឹងវាមានពេលត្រូវឲ្យផលជួនកាត់ខំទៅបុណ្យទៅដាក់អីវ៉ាន់មុខគាត់មកវិញចោលលួចអស់អញ្ចឹងទៅអានឹងវាធ្វើម៉េចញាតិញោមណាវាត្រូវយើងមិនប្រយ័ត្នផងអញ្ចឹងទៅវាត្រូវបាបឲ្យផលផងអញ្ចឹងទៅបញ្ចប់ធម្មទេសនានឹកឃើញ
ប្រសូតមួយនៅក្នុងបត្រៃបិដកលេខ30ភិក្ខុមួយអង្គឈ្មោះព្រហ្មទេពទៅបួសម្ដាយលោកអកុសលជឿលើព្រហ្មញ្ញសាសនាអត់ជឿលើព្រះពុទ្ធទេភិក្ខុនឹងលោកនិមន្តដើរបិណ្ឌបាតលោកជាព្រះអរហន្តអស់កិលេសលីដើរមកសម្រួមល្អមកដល់ផ្ទះញោមស្រីមកដល់ផ្ទះញោមស្រីញោមស្រីអូលោកកូនមួនមកអញ្ចឹងមួនលោកកូនចូលមកផ្ទះមកដល់ពេលនិមន្តលោកកូនចូលផ្ទះសំណេះសំណាលមួយម៉ាត់ពីរម៉ាត់អូលោកកូនអើយដល់ម៉ោងត្រូវថ្វាយតង្វាយដល់ព្រំម៉ាត់ហើយពីព្រោះមានម៉ោងគេញោមមកទុកលោកកូនចោលអត់ប្រគេនជាងហាន់នេះរត់ទៅណាញោមរត់ទៅណារត់យកតង្វាយទៅថ្វាយព្រះព្រំស្រាប់តែកំពុងរៀបចំថ្វាយតង្វាយព្រះព្រំនោះសហម្បតីព្រំដែលនិមន្តព្រះអង្គឲ្យទេសនាដំបូងគេញាតិញោមឮលោកមុននឹងលោកទេសនាព្រំមាចលោកាគាត់ឮហ៎នឹងស្ដាច់មហាព្រំធំហើយដែលប្រជាជននៅឥណ្ឌាជឿថាជាអ្នកបង្កើតលោកហ្នឹងព្រំសហម្បតីព្រំចុះមកហ្មងថានាងឯងកំពុងធ្វើអីនឹងព្រះមណីឯងទៅអូអត់ដឹងទេខ្ញុំកំពុងរៀបចំតង្វាយថ្វាយដល់ព្រះព្រំអ្នកបង្កើតលោកខ្ញុំដឹងគុណណាសាមបតីព្រំថាចុះនាងដឹងថាព្រំនឹងនៅឆ្ងាយហ៎នោះនៅឆ្ងាយខ្ញុំដឹងតែនៅឆ្ងាយមិនដឹងនៅឯណាទេព្រោះខ្ញុំជួយចែកថ្វាយទៅហើយនាងដឹងថាព្រំនឹងគេហូបគេសោយគេបរិភោគអាហារនឹងកើតអត់មិនដឹងដែរថាព្រំគេមានមហូបរបស់គេហើយហើយទៅថ្វាយអាហ្នឹងព្រំណាហូបកើតអាហ្នឹងអូNo, ត្រឡប់ទៅផ្ទះវិញព្រំមែនតែននៅណាញាតិញោមព្រំមែនតែននៅណានៅផ្ទះណែព្រំណែព្រំមែនតែនណែព្រំនឹងជាព្រះអរហន្តដែលអស់កិលេសព្រំនឹងប្រតាមសាមបតីព្រំប្រាប់ថាណែព្រំនឹងខ្ពង់ខ្ពស់ជាងព្រំនៅលើឋានព្រំនឹងទៅទៀតញាតិញោមដល់ហើយបាននាងត្រឡប់មកវិញថ្វាយបង្គំស្ដាប់ធម៌របស់លោកកូនខ្លាយជាសមាមនុស្សសមាទិដ្ឋិចេះធ្វើបុណ្យធ្វើទានពីនឹងទៅអញ្ចឹងខ្ញុំក៏ដាក់ថាភាពចូលរួមខ្លីប៉ុណ្ណឹងឯងញាតិញោមស្ដាប់បានអត់រឿងហ្នឹងញាតិញោមស្ដាប់ហ្នឹងហើយអង្គគ្រូថាមិនទាន់បានស្ដាប់ផងអត់ទេអង្គគ្រូចេះឲ្យមិនអីទេហ្នឹងហើយចង់និយាយពីរឿងជំនឿរបស់មនុស្សសម័យដើមគេជឿទៅលើព្រំអ្នកបង្កើតcreator god អីចឹងទៅដល់ពេលហើយប៉ិនបើប្រៀបមកឥឡូវគណៈគិតថាការនោះឬក្រាន់បើបន្តិចព្រោះបានជឿព្រំវិញខ្ពស់បន្តិចណាតែឥឡូវជឿខ្មោចខ្មោចមានដែរមែនទេគ្រូហ៎តែនឹងជួយថាមើលលឺថាធ្លាប់ខ្មោចលោកលោកគ្រូដែរណាតែពេលនៅសាមណេរនោះអើទៅនៅក្នុងក្រុមដើមពូខ្លាច់ខ្មោចដែរហ្នឹងបានប្រហែលជាអមនុស្សនឹងមានមែនឬក៏ណាមាននៅក្នុងពុទ្ធសាសនាប៉ុន្តែថាម្នាក់ទៅអង្គុយបន់ខ្មោចនឹងដូចមិនស្រួលវិញទេខ្មោចនោះគ្នាវេទនាដែរហ្នឹងណាហើយយើងទៅជិះអង្គុយតែបន់ខ្មោចទៅយូរយូរអ្នកខ្លះបន់ឲ្យខ្មោចចូលហើយខ្មោចចូលមែនតើលោកគ្រូខ្មោចចូលមែនចង់ឈួតមនុស្សហើយខ្ញុំកណាតាអូយលោកម្ចាស់ហើយមិនសុកសុកនាំហៅខ្មោចចូលចាហើយមនុស្សជាសោះហ្នឹងហើយហៅខ្មោចឲ្យមកចូលណាញាតិញោមអេបែករឿងហ្នឹងញាតិញោមគាត់គាត់នឹងចង់និយាយរឿងមិញនេះរឿងថាកាលពីនោះគឺជឿលើព្រះព្រំជាអ្នកបង្កើតដល់ហើយសហម្បតីព្រំដែលគេចាត់ទុកថាជាព្រះមែនតែនព្រំហ្នឹងមកប្រាប់ថាណែព្រំមែនណាមក
នេះបូជាអីព្រំនោះព្រំនៅឋានឯនោះគេមិនសោយទេបាយអីនឹងនោះព្រំមែនតើណែលោកគូនៅផ្ទះជាព្រះអរហន្តណែជាព្រំមែនតើណែមិនគុំទៅថ្វាយគុំមកថ្វាយគុំតើចប់តែប៉ុណ្្នឹងឯងអីវ៉ាងមួយទៀតណាត់ទុកពេលគេលោកគូកណាអរអរគុណណែសូមអនុមោទនាហ្នឹងណាអឺបាននិយាយទៅដូចគ្រប់គ្រឿងអស់ហើយណាហើយស្ដាប់តាំងពីដើមមកបើនិយាយពី marketing វិញគឺប្រគល់ប្រកេនបងគ្រូមនសាយហើយគឺប្រកែហ្មងថ្មមិនដល់ញាតញោមមិនបំរុងធ្លាក់លុយក៏ធ្លាក់ដែរហ្នឹងហើយហើយបាទមានពេលខ្លះមុននឹងនឹងឆាន់10ណា10ទៅម៉ោង10ទេទៅម៉ោង10 10នាទីអូចឹងនឹងច្រើនដែរហើយបើនិយាយទៅពាក់ព័ន្ធតានឹងសួររបោហើយថ្ងៃនឹងយើងមកជួបជុំគ្នានៅក្នុងកម្មវិធីបញ្ចុះបឋមសិលាញញុំយល់ណាពាក្យហ្នឹងបញ្ចុះបឋមសិលាបញ្ចុះអីគេបញ្ចុះស្អីគេអាបឋមសិលាបញ្ចុះដុំថ្មអីចុះអានេះបហាគេមិនបញ្ចុះថ្មដែរមិនចុះមិនក៏អានេះហៅបឋមសិលានោះហៅបញ្ចុះសីមាអញ្ចឹងយល់ទេពាក្យបើមានពាក្យបឋមមួយស្អីគេអាបឋមនោះនឹងអាថ្មណាដាក់ដល់ដីដំបូងគេហៅនឹងបឋមមួយបាច់ធ្វើពិធីក៏គេហៅបឋមណាស់នឹងឲ្យទៅដាក់ដល់ដបងប៉ុន្តែជាការប្រកាសជាការប្រកាសដើម្បីឲ្យជាពរមានហើយស្មានមានពាក្យមួយចង់ចែករំលែកញាតិញោមទាំងកណាគ្រប់ព្រះអង្គដើម្បីឲ្យស្រាលខ្លួនកុំឲ្យវាទៅជាមានចិត្តតានតឹងនៅពេលដែលយើងធ្វើអីនៅក្នុងពុទ្ធសាសនានេះញាតិញោមភិកច្រើនពេលឲ្យពរអាត្មាហ្នឹងក៏ថាសូមឲ្យគង់ឲ្យយូរដើម្បីជាម្លប់ដល់ពុទ្ធសាសនាអាត្មាថាអាត្មាមានឆាត់ណា